រដ្ឋមួយចំនួននៅតែមិនទម្លាប់លាងដៃនឹងសាប៊ូក្រោយពេលបន្ទោបង់និងមុនពេលញ៉ាំអាហារការនិយមបត់ជើងបត់ដៃតាមប្រៃពីវិបាកនឹងមិនទម្លាប់ក្នុងការលាងសម្អាតដៃជាមួយនឹងសាប៊ូក្រោយពេលបន្ទោបង់និងមុនពេលបរិភោគអាហារគេនៅតែឃើញកើតមានចំពោះប្រជាពលរដ្ឋខ្មែរទូទៅតាមទីជនបទនេះបើតាមការលើកឡើងរបស់ឯកឧត្តមគូសំសារឿតអភិបាលខេត្តបន្ទាយមានជ័យក្នុងទិវាជាតិលើកកម្ពស់អនាម័យជនបទកាលពីថ្ងៃទី18វិច្ឆិកាឆ្នាំ2015ម្សិលមិញជាមួយគ្នានេះបើយោងតាមលោកជាយុធិរុនប្រធានមន្ត្រីអភិវឌ្ឍជនបទបានឲ្យដឹងថាបើគិតមកដល់ឆ្នាំ2015ប្រជាពលរដ្ឋបានប្រើបង្គន់អនាម័យចាក់ទឹកមានចំនួន90000ចាក់សំតោ89,350 បង្គន់និងបង្គន់អនាម័យសាធារណៈចំនួន792បង្គន់ហើយបើគិតជាភាគរយគ្រួសារដែលប្រើបង្គន់មាន 53% និង 47% ទៀតគ្មានបង្គន់ប្រើប្រាស់ចំពោះសាលារៀនវិញទាំងបឋមសិក្សាអនុវិទ្យាល័យវិទ្យាល័យផុសធៀបបង្គន់អនាម័យនិងចំនួនសិស្សគឺសិស្ស100នាក់មានបង្គន់មួយបន្ទប់ពលគឺនៅខ្វះបង្គន់សាធារណៈប្រើប្រាស់ច្រើនណាស់នៅតាមសាលារៀនពិសេសនៅសាលាបឋមសិក្សាលោកជាយុធិរុនក៏បានលើកឡើងអំពីបញ្ហាប្រឈមមួយចំនួនផងដែរការងារប្រឈមដែលជួបប្រទេសកន្លងមកគឺអណ្ដូងស្នប់ឬអណ្ដូងលូជីកហើយគ្មានទឹកឬក៏ទឹកមិនគ្រប់គ្រាន់តំបន់មួយចំនួនទៀតបើជីកស្រះទឹកមិនអាចប្រើប្រាស់បានចំណែកថវិកាផ្ដល់ដោយក្រសួងរួមនិងថវិកាអង្គការជាដៃគូមិនអាចធ្វើការសងសង់ឬក៏ជួសជុលតាមតម្រូវការជាក់ស្ដែងរបស់មូលដ្ឋានបានទេសកលមិនទាន់មានភាពជាម្ចាស់ការលើការថែទាំដែលគ្មានលទ្ធភាពរកថវិកាក្នុងការជួសជុលនិងច្នៃប្រឌិតឲ្យខ្លាយទៅជាទឹកស្អាតសម្រាប់ប្រើប្រាស់ក្នុងសហគមន៍របស់ខ្លួនពិសេសអ្នកភូមិមួយចំនួនមានធំចម្រោះតែពំប្រងអាចមិនព្រមប្រើប្រាស់ទុកដូចជារបស់ឥតប្រយោជន៍ចាសសូមបញ្ជាក់ក្នុងពិធីអបអរនោះដែរក៏មានការលាងដៃដើម្បីបញ្ជាក់ពីរបៀបនៃការសម្អាតដៃក៏ដូចជាការរស់នៅស្អាតប្រកបដោយសុខុមាលភាពនិងចែកសាប៊ូមួយចំនួនដល់សិស្សានុសិស្សនិងប្រជាពលរដ្ឋចូលរួមទៀតផង។